ជំនឿរបស់អ្នកគឺវាកំណត់អំពីសកម្មភាពរបស់អ្នកហើយសកម្មភាពរបស់អ្នកគឺកំណត់អំពីលទ្ធផលរបស់អ្នករបៀបដែលអ្នកឆ្លើយតបអំពីលទ្ធផលរបស់អ្នកក៏រមែងតែងតែធ្វើឲ្យអេរយាបតក៏ដូចជាលទ្ធផលអនាគតថ្មីរបស់អ្នកប្រសើរឡើងប៉ុន្តែគ្រាបឋមអ្នកត្រូវតែមានជំនឿជឿជាក់ដ៏មុតមមជាមុនសិនដែរនិយាមដ៏សំខាន់នៅក្នុងពិភពនេះគឺថានៅក្នុងពិភពលោករបស់យើងគឺមិនមែនបង្កើតដើម្បីកំណត់ឲ្យអ្វីអ្វីបានត្រឹមត្រូវទេក៏ប៉ុន្តែគឺដើម្បីបង្រៀនឲ្យយើងមើលអ្វីអ្វីឲ្យបានត្រឹមត្រូវទេតើដូចជាបំណោរបស់អ្នកប្រាជ្ញានិយាយថាសម្រស់គឺស្ថិតនៅក្នុងក្រសែភ្នែករបស់អ្នកមើលបើយើងមើលទៅបឹងដែលឃើញទឹកថ្លាឈ្ងុងដោយចិត្តម្យ៉ាងយើងក៏នឹងឃើញទឹកថ្លាដែលអាចអោនក្រេបក្បងពិសាបានតែបើយើងសម្លឹងឃើញភក់នៅខាងក្រោមយើងក៏មើលឃើញត្រឹមតែភក់ប៉ុណ្ណោះរបៀបដែលអ្នកគិតផ្ដោតទៅលើគំនិតតែមួយនិងគំនិតវិជ្ជមានគឺអាចធ្វើអ្នករីកចម្រើនអភិវឌ្ឍនិងសម្រេចផ្លែផ្កាទៅច្រើនផ្នែកនៅក្នុងជីវិតដូចជាការដែលមានសុខភាពល្អជីវិតហិរញ្ញវត្ថុល្អជីវិតសង្គមក្តីសុខចិត្តវិញ្ញាណអ្នកគួរតែគិតវាឲ្យខ្លាំងទៅជាទម្លាប់អ្នកគួរតែអនុវត្តទៅតាមគោលការណ៍ដែលគួរឲ្យចាប់អារម្មណ៍យើងភាកច្រើនតែបានស្រមើស្រមៃរួចទៅហើយប៉ុន្តែយើងធ្វើវានៅក្នុងរូបភាពនៃការស្រមើស្រមៃនៅក្នុងកម្រិតធម្មតាយើងច្រើនតែមានការគិតកង្វល់ទៅនឹងការព្រួយបារម្ភនៅពេលដែលយើងមិនបានផ្ដោតទៅលើអ្វីដែលជាក់លាក់ឬក៏បង្វឹកការគិតយើងច្រើនតែធ្លាក់នៅក្នុងសភាពនៃការព្រួយបារម្ភសភាពទោមនស្សនិងសភាពអវិជ្ជមានខួរក្បាលរបស់យើងនេះគឺអាចគិតម្ដងបានត្រឹមតែមួយកំណត់ប៉ុណ្ណោះម្ល៉េះហើយចូលគិតវិជ្ជមានចូលគិតច្នៃប្រឌិតចូលគិតស្រមាស្រមៃចូលគិតអំពីភាពសមនស្សរីករាយចូលគិតអំពីនៃស្ថាបនាទាំងឡាយចំនួនឯការគិតតែការពីព្រួយបារម្ភអាក្រក់យើងត្រូវតែចំនួនកន្លែងវានៅតំឡប់ល្អដូចជាការស្រមាស្រមៃឃើញខ្លួនឯងដែលមានចិត្តស្ងប់និងនៅសតិមូលសង្រួមដោយសារតែយើងគឺជាម្ចាស់នៃការស្រមាស្រមៃរបស់យើងហើយយើងដាក់វិន័យខ្លួនឯងឲ្យផ្ដោតទៅលើភាពវិជ្ជមានផ្ដោតទៅលើភាពត្រឹមត្រូវយើងពិតជាសម្រេចនូវគោលបំណងរបស់យើងជាក់ជាមិនខាននោះឡើយប្រើអារម្មណ៍របស់អ្នកនឹកទៅរកភាពស្រស់ថ្លាភាពល្អប្រសើរផ្ដោតទៅលើលទ្ធផលដែលអ្នកចង់សម្រេចហើយបន្តមកជំរាបវាទៅជាផ្នែកដ៏តូចៗដើម្បីស្រួលនៅក្នុងការគ្រប់គ្រងអ្នកចាំអំពីគោលដៅរបស់ Marie Lou ទេនាងគឺជាអត្តពលិកដែលឈ្នះមេដាយមាសអូឡ িম্প ិកនាងចង់បានវានាងស្រមៃឃើញវានាងគ្រប់គ្រងវានៅក្នុងអារម្មណ៍នាងចាប់ផ្ដើមសរសេរពីការស្រមៃសមរម្យរមៀងជាមួយនឹងសហការីក៏ដូចជាមិត្តភ័ក្ដិរបស់នាងនាងបាននិយាយដដែលៗជាច្រើនដងពីការស្រមើស្រមៃរហូតដល់10,000ដងឯណោះនាងបានឃើញខ្លួនឯងស្ថិតនៅក្នុងលំហនៃភាពសម្រាក់សម្រាននាងបានប្រាប់ខ្លួនឯងថាខ្ញុំជាម្ចាស់នៅទីនេះនាងបានឃើញខ្លួនឯងឆ្លងកាត់គ្រប់ដំណាក់កាលនីមួយៗបានយ៉ាងត្រឹមត្រូវយ៉ាងម្ដងនាងឃើញខ្លួនឯងកំពុងតែលោតរំលងរបារទីដ៏ខ្ពស់ជាមួយនឹងការប្រុងប្រយ័ត្នយ៉ាងសម្បើមនាងឃើញខ្លួនឯងលើកដៃដាក់លើបង្ហាញជ័យជំនះនាងឃើញខ្លួនឯងសบายត្រេកអរហូកញ្ជ្រីនៅពេលដែលគេបំពាក់មេដៃមាសនាងឃើញខ្លួនឯងក្រឡេកមើលតារាងពិន្ទុដ៏ខ្ពស់នៅលើគេនាងមើលឃើញទស្សនិកជនស្រែកហ៊ោអបអរសាទរហើយនាងឃើញខ្លួនឯងទទួលបានកិច្ចសន្យាធ្វើ GBA នៅក្នុងតម្លៃរាប់លានដុល្លារឯណោះការផ្ដោតសំខាន់របស់នាងគឺការលោតរំលងរបារទីយ៉ាងណាមិញនាងបានពង្រីកការស្រមៃសម័យរបស់នាងទាំងពីរទិសដៅរហូតដល់នាងមើលឃើញដំណើរការទាំងមូលយ៉ាងច្បាស់ហាក់ដូចជាវាកំពុងតែឧបដឹកឡើងដល់ពិតប្រាកដនៅចំពោះមុខនាងអញ្ចឹងនៅពេលដែលធ្វើវាមែនទែន
នាងគ្រាន់តែធ្វើទៅតាមអ្វីមួយដែលនាងបានធ្វើ10,000ដងរួចទៅហើយនៅក្នុងចិត្តរបស់នាងប៉ុណ្ណោះមេរៀននេះយើងអាចសង្យោគថាអ្នកគួរតែប្រើការស្រមើស្រមៃគ្រប់ពេលពីអ្វីដែលអ្នកចង់បានអ្នកគួរតែមានការបន្ធូរអារម្មណ៍អ្នកគួរតែមានការជំរុញទឹកចិត្តលើកទឹកចិត្តទន្ទឹមនឹងនេះធ្វើឲ្យមានភាពប្រកបនិយមថាអ្នកមានបទពិសោធន៍ល្អជាមួយវាគំនិតរបស់អ្នកភ្ជាប់ជាមួយនឹងអ្វីដែលអ្នកចង់បានបរិកម្មទៅដោយជំនឿចិត្តវិជ្ជមានអារម្មណ៍របស់អ្នកកាន់តែស្រស់ស្រាលឡើងកាន់តែស្រស់ថ្លាឡើងចាជាមិនខានបំណងមួយគេថាអ្នកស្ថិតនៅកន្លែងដែលអ្នកស្ថិតនៅគឺដោយសារតែអ្នកចង់នៅទីនេះបើអ្នកចង់ទៅកន្លែងផ្សេងអ្នកក៏នឹងផ្លាស់ប្ដូរហើយបន្តមកស្រមៃផ្ដោតទៅលើលទ្ធផលនៅក្នុងចំណុចចាប់ផ្ដើមអ្នកត្រូវសួរថាតើលទ្ធផលដែលខ្ញុំរំពឹងគឺជាអ្វីទៅនៅក្នុងចំណោមលទ្ធផលទាំងអស់ដែលអ្នកសម្រេចបានតើអ្វីគឺជារឿងសំខាន់បំផុតដែលអ្នកត្រូវតែធ្វើឲ្យបានល្អដែលអាចបង្កើតភាពខុសប្លែកគ្នាដ៏ធំនៅក្នុងជីវិតអ្នកអ្វីក៏ដោយដែលជាចម្លើយរបស់អ្នកសម្រាប់សំណួរនេះចូលចាប់ផ្ដើមធ្វើកិច្ចការនោះដោយភ្លាមៗហើយធ្វើវាជាបន្តបន្ទាប់ការអភិវឌ្ឍទម្លាប់នេះក៏នឹងជំរុញឲ្យអ្នកចូលនៅក្នុងចំណោមមនុស្សដែលមានផលិតភាពល្អនៅក្នុងការគ្រប់គ្រងចិត្តគំនិតរបស់គេដើម្បីផ្ដោតទៅលើអ្វីដែលគេចង់បានដោយចាប់ផ្ដើមពីអារម្មណ៍របស់អ្នករហូតដល់ឥរិយាបថសកម្មភាពអ្វីផ្សេងៗអ្នកត្រូវតែកត់ត្រាចូលនៅក្នុងបញ្ជីនៃអ្វីគ្រប់យ៉ាងដែលអ្នកចង់ឲ្យបានសម្រេចជារៀងរាល់ថ្ងៃអំណេះចាប់តាំងតពីថ្ងៃនេះទៅចូលទទួលខុសត្រូវចំពោះខ្លួនឯងចូលទទួលខុសត្រូវទៅលើអ្វីគ្រប់យ៉ាងដែលអ្នកកំពុងមាននិងអ្វីគ្រប់យ៉ាងដែលអ្នកធ្លាប់មានកុំដោះសារកុំស្ដីបន្ទោសហើយក៏មិនគួរទម្លាក់កំហុសទៅលើការបរាជ័យរបស់ខ្លួនទៅលើនៅនេះនៅនោះដែរអ្នកស្រមៃចង់ឃើញជីវិតរបស់អ្នកយ៉ាងដូចម្ដេចអ្នកត្រូវតែទទួលខុសត្រូវចំពោះការស្រមៃរបស់អ្នកដែលខ្លួនឯងហើយក៏កុំបន្ទោសអ្វីមួយនៅក្នុងជីវិតរបស់អ្នកដែលធ្វើឲ្យអ្នកមិនសប្បាយចិត្តកុំរិះគន់ជនដទៃចំពោះអ្វីមួយដែលកើតឡើងអ្នកគឺជាអ្នកទទួលខុសត្រូវបើសិនបើមានអ្វីមួយនៅក្នុងជីវិតដែលអ្នកមិនសប្បាយចិត្តគឺវាអាស្រ័យទៅលើអ្នកទេនៅក្នុងការផ្លាស់ប្ដូរហើយអ្នកពិតជាអាចផ្លាស់ប្ដូរវាបានអ្នកអាចផ្លាស់ប្ដូរវាបានទាំងស្រុងតែម្ដងបុគ្គលឆ្នើមទាំងឡាយដែលរៀបចំដំណើរជីវិតដ៏ល្អគឺជាបុគ្គលដែលមើលឃើញខ្លួនឯងនៅក្នុងឋានៈជាអ្នកបង្កើតអ្វីដើម្បីខ្លួនឯងស្រមើស្រមៃអំពីឧត្តមភាពសម្រាប់ខ្លួនឯងធ្វើការដើម្បីខ្លួនឯងមិនសំខាន់ថាតើនរណាជាអ្នកចំណាយប្រាក់ទៅលើកម្មកររបស់ពួកគេទេកំហុសដ៏ធំបំផុតមួយដែលអ្នកអាចនឹងធ្វើគឺអ្នកច្រើនតែគិតថាអ្នកកំពុងតែធ្វើការឲ្យអ្នកដទៃជាជាងខ្លួនឯងតាមពិតអ្នករមែងធ្វើការដើម្បីខ្លួនឯងជានិច្ចអ្នករមែងធ្វើជាប្រធានគ្រប់គ្រងទៅលើក្រុមហ៊ុនឯកជនផ្ទាល់ខ្លួនរបស់អ្នកជានិច្ចមិនសំខាន់ថានៅខណៈនេះអ្នកកំពុងតែធ្វើការនៅក្នុងអង្គភាពណានៅក្នុងតំណែងអ្វីទេទោះបីជាអ្នកជាបុគ្គលិកគេក៏ដោយចុះគឺអ្នកធ្វើការដើម្បីខ្លួនឯងអ្នកធ្វើការដើម្បីភាពរីកចម្រើនត្រូវចាំថា work to learn not work to earn អ្នកមិនទាន់អាចធ្វើការដើម្បីខ្លាយទៅជាសទ្ធីទេអ្នកធ្វើការដើម្បីរៀនដើម្បីអភិវឌ្ឍនៅបំណងជីវិតរបស់ខ្លួនបន្តិចម្ដងបន្តិចម្ដងរាល់ពេលដែលអ្នកបានឃើញខ្លួនឯងនៅក្នុងឋានៈជាអ្នកធ្វើការដើម្បីខ្លួនឯងអ្នកបានសាងចិត្តគំនិតជាធ្វើការសម្រាប់ខ្លួនឯងចិត្តគំនិតរបស់អ្នកគឺមានសេរីភាពមានទំនួលខុសត្រូវលើខ្លួនឯងនិងចាប់ផ្ដើមដោយខ្លួនឯងចំណុចឯការរងចាំអ្វីមួយដែលកើតឡើងអ្នកក៏នឹងចាប់ផ្ដើមបង្កើតវាឡើងអ្នកមើលឃើញខ្លួនឯងនៅក្នុងឋានៈជាអ្នកគ្រប់គ្រងជីវិតខ្លួនឯងអ្នកមើលឃើញខ្លួនឯងនៅក្នុងឋានៈជាអ្នកទទួលខុសត្រូវទាំងស្រុងទៅលើសុខភាពរាងកាយនិងផ្លូវចិត្តរបស់អ្នកក៏ដូចជាសុខភាពហិរញ្ញវត្ថុរបស់អ្នកធុរកិច្ចរបស់អ្នក
ក៏ដូចជាសម្បត្តិភាពរបស់អ្នកជីវិតរបស់អ្នកបុគ្គលដែលមានទំនួលខុសត្រូវខ្ពស់ទៅលើខ្លួនឯងគឺជាជនទាំងឡាយឯណាដែលផ្ដោតទៅលើលទ្ធផលដ៏ខ្លាំងក្លាបំផុតពួកគេរមែងមានគំនិតផ្ដួចផ្ដើមដ៏ខ្ពស់ពួកគេព្រមធ្វើការស្ម័គ្រចិត្តនិងរមែងសុំការទទួលខុសត្រូវកាន់តែច្រើនឡើងច្រើនឡើងជាលទ្ធផលពួកគេគឺជាមនុស្សដែលមានតម្លៃនិងទទួលបានការគោរពនៅក្នុងអង្គភាពរបស់ពួកគេគេត្រៀមលក្ខណៈខ្លួនឯងសម្រាប់គ្រប់តំណែងដែលគេត្រូវទទួលខុសត្រូវនិងដើម្បីសិទ្ធិអំណាចដ៏ខ្ពស់ទៅថ្ងៃអនាគតហើយអ្នកក៏អាចសាងមាគ៌ាគ្រឹះនេះសម្រាប់ខ្លួនឯងដែរត្រូវចាំថានៅពេលអ្នកចាប់ផ្ដើមធ្វើអ្វីដែលអ្នកចូលចិត្តដ៏ពិតប្រាកដអ្នកនឹងមិនដែរធ្វើការងារនោះនៅក្នុងថ្ងៃផ្សេងនៃជីវិតរបស់អ្នកឡើយនៅពេលអ្នកមានភាពច្បាស់លាស់នៅពេលអ្នកហ៊ានស្រមៃដោយមានទំនុកចិត្តថាអ្នកអាចធ្វើអ្នកអាចទទួលបានរាល់មុខតំណែងអ្នកទៅជាអ្វីក៏បានដែរនៅក្នុងជីវិតនេះដោយគ្មានដែនកំណត់ទេម្យ៉ាងទៀតអ្នកតាំងចិត្តក្តីស្រមៃថាអ្នកមានគ្រប់យ៉ាងតាមដែលខ្លួនត្រូវការមិនថាពេលវេលាលុយកាក់ការអប់រំបទពិសោធន៍ទំនាក់ទំនងធនធានក៏ដូចជាអ្វីគ្រប់យ៉ាងផ្សេងទៀតហើយអ្នកដឹងថាសក្តានុពលរបស់អ្នកគឺគ្មានដែនកំណត់ទេតែអ្នកចង់សាងជីវិតបែបណាសម្រាប់អ្នកនិងសម្រាប់គ្រួសាររបស់អ្នកនោះវាគឺជាការកំណត់របស់អ្នកដោយខ្លួនឯងចូលអនុវត្តថាតើទស្សនវិស័យរបៀបមិនដែលអ្នកយកឲ្យខ្លួនឯងទស្សនវិស័យនៃសុខភាពទស្សនវិស័យនៃក្តីសុខក៏ដូចជាភាពមានបានរបស់អ្នកនឹងវាច្បាស់លាស់ប៉ុណ្ណាសម្រាប់ខ្លួនឯងការម្នាក់កាន់តែច្បាស់លាស់អ្នកក៏នឹងឆ្ពោះទៅរកវាកាន់តែឆាប់រហ័សហើយវាក៏នឹងឆ្ពោះមករកអ្នកកាន់តែឆាប់រហ័សដូចគ្នាដែរនៅពេលអ្នកសាងរូបភាពនៅក្នុងចិត្តដ៏ច្បាស់លាស់ពីកាលៈទេសៈកំពុងតែទៅនៅក្នុងជីវិតអ្នកក៏នឹងក្លាយទៅជាមនុស្សវិជ្ជមានមនុស្សជំរុញទឹកចិត្តនិងមានការតាំងចិត្តខ្ពស់នៅក្នុងការធ្វើវាឲ្យក្លាយទៅជាការពិតអ្នកឈ្មោះថាបានធ្វើឲ្យគំនិតច្នៃប្រឌិតពីធម្មជាតិរបស់អ្នកកាន់តែប្រសើរឡើងនិងបានរកឃើញពីគំនិតមួយទៅគំនិតមួយដើម្បីជួយអ្នកមានទស្សនវិស័យនោះក្លាយទៅជាការពិតឡើងការពិតឡើងទៅតាមនោះដែរនៅពេលដែលវាក្លាយទៅជាគំរូមួយនៅក្នុងផ្នែកគំនិតរបស់អ្នកអ្នកគឺរមែងមានទំនោរឆ្ពោះទៅរកទិសដៅនៃក្តីសុបិនការសមាស្រមៃនិងទស្សនវិស័យដ៏ធំធេងរបស់អ្នកជានិច្ចរាល់សកម្មភាពទាំងអស់នេះក៏វានឹងបើកផ្លូវឲ្យអ្នកមានក្តីសុបិនចំពោះខ្លួនឯងកាន់តែធំឡើងធំឡើងហើយតម្លៃរបស់អ្នកកាន់តែកើនឡើងកាលឡើងចំពោះអង្គភាពចំពោះមនុស្សជុំវិញហើយវាជាកម្លាំងជំរុញមួយដែលជួយអ្នកកាន់តែពេញចិត្តពេញថ្លើមនិងគ្រប់ខ្លួនឯងកាន់តែច្រើនឡើងច្រើនឡើងវាធ្វើឲ្យកម្រិតអ្នកចំពោះខ្លួនឯងកាន់តែប្រសើរឡើងទៅតាមនោះវាក៏ជួយបង្កើនកម្រិតនៃការគោរពក៏ដូចជាការទទួលស្គាល់និងសេចក្តីសុខផ្ទាល់ខ្លួនរបស់អ្នកដែរនេះហើយជាអ្វីដែលសបិននិងទស្សនវិស័យរបស់អ្នកបានដាស់តឿននិងជំរុញអ្នកនៅក្នុងការធ្វើវាកាន់តែល្អឡើងល្អឡើងនោះឯងម្ល៉េះហើយនៅពេលអ្នករៀនសួរថាតើខ្ញុំហ៊ានស្រមៃទៅលើអ្វីបើខ្ញុំដឹងថាខ្ញុំនឹងមិនអាចបរាជ័យនោះបើសិនបើអ្នកធានាថាអ្នកបានទទួលជោគជ័យទៅលើគោលដៅនៅក្នុងមួយជីវិតអ្នកទោះបីជាធំឬក៏តូចក៏ដោយរយៈពេលខ្លីឬក៏រយៈពេលវែងក៏ដោយទោះបីជាវាជាអ្វីក៏ដោយហើយថាតើអ្នកហ៊ានធ្វើវាដែរទេតើគោលដៅដ៏ធំបំផុតដែលអ្នកហ៊ានស្រមៃគឺជាអ្វីដែលអ្នកដឹងថាអ្នកមិនអាចបរាជ័យទេនោះចូរហ៊ានស្រមៃហើយកុំខ្លាចនៅក្នុងការស្រមៃឲ្យសោះត្បិតអីថាក្តីស្រមៃគឺជាថ្នាំពៅមួយយ៉ាងមិនថាអ្វីក៏ដោយចូលសរសេរហើយចាប់ផ្ដើមស្រមៃនៅក្នុងចិត្តថាអ្នកបានសម្រេចគោលដៅដ៏ធំបន្តបន្តនេះរួចទៅហើយបន្តមកត្រឡប់មកគិតអំពីបច្ចុប្បន្នភាពរបស់អ្នកនាខណៈនេះតើអ្នកបានធ្វើអ្វីខ្លះហើយដើម្បីឈានទៅដល់កន្លែងដែលអ្នកចង់ទៅ
តើអ្នកបានធ្វើជំហានអ្វីខ្លះហើយតើអ្នកបានផ្លាស់ប្ដូរអ្វីខ្លះហើយនៅក្នុងជីវិតរបស់អ្នកតើអ្នកចាប់ផ្ដើមបោះបង់អ្វីខ្លះហើយតើអ្នកធ្វើការជាមួយនរណាខ្លះតើអ្នកនឹងលែងធ្វើការជាមួយនរណាខ្លះបើជីវិតរបស់អ្នកល្អប្រសើរនៅគ្រប់ទិដ្ឋភាពតើវានឹងមើលទៅដូចជាអ្វីទៅដូចជាជីវិតនរណានៅក្នុងសង្គមរបស់អ្នកមិនថាអ្វីក៏ដោយដែលអ្នកនឹងធ្វើចូលធ្វើវាឲ្យខុសពីមុនចូលចាត់ទុកទាំងនោះគឺជាជំហានមួយឆ្ពោះទៅកាន់ជំហានអស្ចារ្យដែលបន្តលើសនេះចូលស្រមៃដោយសេរីនឹងធ្វើវាឲ្យហាក់ដូចជាមានការធានានឹងច្បាស់លាស់ឡើងច្បាស់លាស់ឡើងដែរការហ៊ានស្រមៃធំគឺជាចំណុចចាប់ផ្ដើមនៃការសម្រេចគោលដៅដែលមានសេរីភាពខាងហិរញ្ញវត្ថុរបស់អ្នកមូលហេតុដ៏ចម្បងមួយដែលបុគ្គលជាច្រើនមិនបានជោគជ័យលើផ្នែកហិរញ្ញវត្ថុត្បិតពួកគេមិនដែរមានក្តីស្រមៃដ៏ធំតល់ទេសោះម្ល៉េះហើយជាលទ្ធផលពួកគេក៏មិនដែរព្យាយាមធ្វើវាអ្វីដែរពួកគេក៏មិនដែរចាប់ផ្ដើមផងពួកគេបន្តធ្វើអ្វីដដែលដដែលទៅលើផ្នែកហិរញ្ញវត្ថុចំណាយគ្រប់យ៉ាងដែលពួកគេរកបានហើយចំណាយច្រើនជាងពួកគេដែលមានលទ្ធភាពអាចរកបានទៅទៀតយ៉ាងណាមិញនៅពេលអ្នកចាប់ផ្ដើមហ៊ានស្រមៃធំពីភាពជោគជ័យផ្នែកខាងហិរញ្ញវត្ថុអ្នកក៏ចាប់ផ្ដើមផ្លាស់ប្ដូរពីរបៀបដែលអ្នកមើលឃើញខ្លួនឯងនៅក្នុងជីវិតអ្នកអ្នកនឹងចាប់ផ្ដើមធ្វើអ្វីមួយដែលខុសពីមុនហើយបន្តិចម្ដងបន្តិចម្ដងរហូតដល់ទិសដៅដែលទាំងមូលនៃជីវិតរបស់អ្នកបានផ្លាស់ប្ដូរឆ្ពោះទៅកាន់ភាពប្រសើរឡើងប្រសើរឡើងការហ៊ានស្រមៃធំនេះរាប់ថាជាចំណុចចាប់ផ្ដើមនៃភាពជោគជ័យផ្នែកហិរញ្ញវត្ថុក៏ដូចជាការកសាងខ្លួនឯងឲ្យក្លាយទៅជាបុគ្គលឆ្នើមបន្តិចម្ដងបន្តិចម្ដងទៅតាមនោះដែរអ្នកធ្លាប់ឮបំណុលដែលគេនិយាយទេថាបុគ្គលដែលមានគោលដៅច្បាស់លាស់គេនឹងធ្វើដំណើរយ៉ាងរលូនសូម្បីតែការធ្វើដំណើរទៅលើផ្លូវលំបាកក៏ដោយចុះរីឯបុគ្គលដែលគ្មានគោលដៅគេនឹងធ្វើដំណើរយ៉ាងលំបាកសូម្បីតែការធ្វើដំណើរទៅលើផ្លូវដ៏ស្អាតរលោងរាល់ពេលដែលអ្នកមើលឃើញតម្លៃខ្លួនឯងកាន់តែខ្ពស់ឡើងខ្ពស់ឡើងអ្វីដែលអ្នកជឿនឹងប្រកាន់ខ្ជាប់រួមទាំងជំនឿអវិជ្ជមានទាំងមួយដែលវារារាំងភាពរីកចម្រើនរបស់អ្នកពេលដល់ពេលហើយដែលអ្នកត្រូវតែកែប្រែនៅផ្នត់ជំនឿនោះកែប្រែយ៉ាងដូចម្ដេចគឺចាប់ផ្ដើមនឹងការចោទសួរថាប្រសិនបើជីវិតរបស់អ្នកមានលក្ខណៈពិសេសយ៉ាងពេញលេញដូចជាជីវិតនៅក្នុងក្តីស្រមៃរបស់អ្នកតើវាខុសពីជីវិតនៅក្នុងគ្រាបច្ចុប្បន្នយ៉ាងដូចម្ដេចទៅស្រមៃនៅក្នុងនៃប្រៀបធៀបវាជាការពិតហើយដែលថាជីវិតបច្ចុប្បន្នរបស់យើងគឺវាមិនអាចដូចជាជីវិតនៅក្នុងរោងកុនឡើយហើយវាក៏មិនអាចដូចជាជីវិតនៅក្នុងក្តីស្រមៃដែរប៉ុន្តែយើងសាករីសិតនៅផ្នែកគំនិតហើយគិតទៅលើរបៀបរបៀនថ្មីមួយគេថាសមត្ថភាពនៅក្នុងការគូសវារូបភាពអនាគតដែលមានភាពប្រកបនិយមច្បាស់លាស់វាគឺជាចំណុចចាប់ផ្ដើមនៃការប្រើជីវិតទៅលើចំណុចដ៏ល្អរូបភាពនៅក្នុងជីវិតអនាគតគឺជាគោលដៅដែលអ្នកត្រូវតែទៅឲ្យដល់អ្នកអាចមានជីវិតរស់នៅដែលល្អប្រសើរបានលក្ខិតណាអ្នកព្រមបូជាទាំងកម្លាំងកាយទាំងកម្លាំងចិត្តទាំងកម្លាំងពេលវេលាទាំងអស់ផ្ដោតទៅលើគោលដៅនោះនិយាយខ្លីគឺថាប្រសិនបើអ្នកចង់សម្រេចគោលដៅទាំងរឿងឯកជនភាពនិងអាជីពការងារអ្នកត្រូវតែដឹងឲ្យច្បាស់អំពីអ្វីអ្នកប្រាថ្នាចង់បានម្យ៉ាងទៀតអ្នកសាកគិតទៅមើលថាអ្នកអាចធ្វើឬក៏ចង់បានអ្វីក៏បានដែរតាមដែលអ្នកត្រូវការដោយគ្មានអ្វីមករារាំងខាំងខត់អ្នកតតែសោះអ្វីដែលសំខាន់ថាតើអ្វីទៅគឺជារឿងដែលអ្នកចង់ធ្វើដល់ពិតប្រាកដម្យ៉ាងទៀតសាកសម័យទៅមើលបើសិនម្នាក់អាចជប់ឲ្យជីវិតរបស់អ្នកខ្លួនឯងជួបទៅរឿងល្អៗតើជីវិតរបស់អ្នកនេះវានឹងខុសប្លែកពីគ្រាបច្ចុប្បន្ននេះយ៉ាងដូចម្ដេចទៅអ្នកច្បាស់ជាធ្លាប់ឬបំណុលនេះជាដដែលជាដដែលច្រើនដងហើយគេថាអ្នកគិតយ៉ាងណាអ្នកក៏រមែងបានផលយ៉ាងនោះម្ល៉េះហើយបើអ្នកឯកភាពទៅលើចំណុចនេះដែរថា
អ្នកគឺជាអវ័យរណៈគិតនោះអ្នកបកទៅកាន់សួរខ្លួនឯងនៅខណៈនេះមើលតើអ្នកគិតទៅលើរឿងអ្វីញឹកញាប់ជាងគេច្បាស់វិភាពស៊ីចង្វាក់គ្នាគឺគេបានអនុលោមថាសម្បកក្រៅរបស់អ្នកនេះណាវាក៏នឹងឆ្លុះបញ្ចាំងទៅដល់អ្វីដែលនៅក្នុងចិត្តរបស់អ្នកច្បាប់នេះវាច្រើនពិតនៅក្នុងគ្រប់ទិដ្ឋភាពជាច្រើនមិនថាអ្វីដែលអ្នកចង់បានឬក៏ចង់ឲ្យសម្រេចរួមទាំងជំនឿជាមូលដ្ឋានដែលអ្នកមានចំពោះខ្លួនឯងនិងមនុស្សដែលនៅជុំវិញផងដែរម្ល៉ោះហើយអ្វីដែលអ្នកគិតញឹកញាប់បំផុតនោះវាក៏នឹងជំរុញប្រព័ន្ធមួយដ៏ល្អដែលហៅថាប្រព័ន្ធគ្រប់គ្រងស្មារតីគ្រប់គ្រងរបៀបគិតរបស់អ្នកដែរបើសិនម្នាក់សម្រេចចិត្តថាអ្នកចង់ទិញឡានពណ៌លឿងអ្នកក៏នឹងចាប់ផ្ដើមសង្កេតឃើញឡានពណ៌លឿងនៅតាមដងផ្លូវតរហូតហ្នឹងបើអ្នកជឿថាមនុស្សនៅជុំវិញខ្លួនសតើមានចេតនាល្អមនុស្សនៅជុំវិញខ្លួនក៏នឹងដូចអ្វីដែលអ្នកគិតអញ្ចឹងផ្ទុយទៅវិញបើអ្នកច្រើនតែគិតអំពីភាពមិនល្អនៃស្ថានភាពដែលអ្នកនៅជុំវិញអ្នកក៏ច្រើនតែមើលហើយទទួលអារម្មណ៍ពីភាពមិនល្អប្រសើរដូចគ្នាអញ្ចឹងដែរម្ល៉ោះហើយបានជាគេថាគំនិតរបស់អ្នកនេះគឺវាប្រៀបប្រដូចជាកំបិតដែលមានមុខពីរអញ្ចឹងបើអ្នកជឿថាសាធរជនទូទៅមិនអាចទុកចិត្តបានអ្នកក៏ច្រើនតែជួបតែមនុស្សដែលមិនអាចទុកចិត្តបាននៅគ្រប់ទិដ្ឋភាពជីវិតឬក៏និយាយយល់ថាជំនឿក៏ដូចជាទស្សនៈដែលអ្នកមានចំពោះពិភពលោកនេះគឺជាអត្តពលចំពោះអ្វីដែលនៅខាងក្រៅខ្លួនអ្នកដែរហើយអ្នកក៏ប្រហែលជាអាចឮពាក្យថាបើអ្នកមិនបានជឿអ្វីដែលអ្នកឃើញទេតែអ្នកច្រើនតែឃើញនៅអ្វីដែលអ្នកជឿជំនឿរបស់អ្នកវាក៏រមែងតែងតែឆ្លោះបញ្ចាំងពីអ្វីដែលអ្នកជឿតេតិនទៅនឹងខ្លួនឯងក៏ដូចជាស្ថានភាពដែលនៅជុំវិញអ្នកអ្វីដែលអ្នកសង្កេតមើលនៅខាងក្រៅក៏នឹងឆ្លោះបញ្ចាំងអំពីរឿងសំខាន់ដែលកើតឡើងនៅក្នុងចិត្តរបស់អ្នកដែរបើសិនបើអ្នកចង់មានជីវិតដ៏អស្ចារ្យអ្នកត្រូវតែគូររូបភាពជីវិតនៅក្នុងឧត្តមគតិចេញឲ្យច្បាស់ច្បាស់មកបន្តមកអ្នកដឹងច្បាស់ពីអ្វីដែលខ្លួនឯងត្រូវការហើយហើយធម្មពលដ៏អស្ចារ្យម្យ៉ាងក៏នឹងឧបដឹកឡើងនៅក្នុងជីវិតអ្នកអ្នកក៏នឹងចាប់ផ្ដើមតាក់ទីមនុស្សម្នាធនធានដែលជួយអ្នកសម្រេចក្តីស្រមៃរបស់អ្នកបានហើយរឿងផ្សេងផ្សេងក៏នឹងចាប់ផ្ដើមកើតឡើងដើម្បីអ្នកជាជាមិនខានយ៉ាងណាមិញគឺចង់មានន័យថាក្រំតអ្នកស្រមៃស្រមៃទៅដល់ជីវិតនៅក្នុងឧត្តមគតិហើយអ្វីគ្រប់យ៉ាងដែលកើតនៅក្នុងដូចជាវេទមន្តជប់អីនោះគឺមិនមែនសម្រាប់អញ្ចឹងទាំងស្រុងទេតែអ្វីដែលយើងចង់សម្ដៅទៅលើគឺថាអ្នកនឹងមានជីវិតដូចតអ្នកស្រមៃនោះលកឹកណាលកឹកណាអ្នកមានរូបភាពនៅក្នុងចិត្តច្បាស់លាស់ព្រោះអ្នកគ្មានផ្លូវបាញ់ត្រូវដោយមិនបានមើលឃើញគោលដៅដ៏ច្បាស់លាស់ទេត្រូវចាំថាជីវិតគឺជាការធ្វើដំណើរហើយអ្នកគឺជាអ្នកកំណត់គ្រប់យ៉ាងនៅក្នុងការធ្វើដំណើរនេះអ្នកមានសិទ្ធិសេរីភាពយ៉ាងពេញលេញនៅក្នុងការកំណត់ទិសដៅនៃជីវិតរបស់អ្នកឲ្យទៅដល់ផ្លូវណាដែលអ្នកចង់ទៅត្រូវចាំថាអ្នកគឺជាអ្នកដឹកនាំជីវិតខ្លួនឯងហើយអ្នកក៏ជាអ្នកដែលទទួលខុសត្រូវទាំងស្រុងនៅក្នុងការបង្កើតដេគ័ររចនាអនាគតរបស់ខ្លួនមានតែអ្នកទេដែលអាចធ្វើបែបនេះបានគ្មានអ្នកណាធ្វើជំនួសអ្នកទេមានតែអ្នកទេដែលផ្ដល់ភាពសំខាន់ទៅលើរឿងនេះនិងស្រមៃទៅដល់រូបភាពនៅក្នុងឧត្តមគតិតទៅនឹងជីវិតក៏ដូចជាអនាគតរបស់អ្នកដោយស្រមៃទៅដល់ជីវិតនៅក្នុងអនាគតនៃអ្វីគ្រប់យ៉ាងហើយសម្រេចចិត្តថាមានអ្វីខ្លះដែលពួកគេត្រូវចាប់ផ្ដើមធ្វើនាពេលនេះដើម្បីបង្កើតអនាគតដែលខ្លួនប្រាថ្នា